ចាត់ដលាចុងភៅចំណានចំនួន78ក្រុមគឺបានចូលរួមប្រកួតនៅក្នុងកម្មវិធីចំអិនម្ហូបអាហាររយៈពេល3ថ្ងៃក្នុងព្រឹត្តិការណ៍ពិព័រណ៍អង្គរ Food and Hotel ឆ្នាំ2019នៅខេត្តសៀមរាបសមាគមចុងភៅកម្ពុជាក្រុមកិច្ចសហការជាមួយនឹងសហព័ន្ធទេសចរកម្ពុជាក្នុងព្រឹត្តិការណ៍នៃការពិព័រណ៍អង្គរ Food និង Hotel ឆ្នាំ2019រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែតុលាបាននាំមកនៅការប្រកួតប្រជែងចំអិនម្ហូបអាហារក្នុងបំណងជំរុញឲ្យវិស័យម្ហូបអាហារមានការរីកចម្រើនឲ្យការអភិវឌ្ឍកាន់តែប្រសើរផ្សព្វផ្សាយចូលទៅក្នុងវិស័យទេសចរបន្ថែមជំនឿទុកចិត្តចំពោះសេវាកម្មដ៏ចាំបាច់មួយនេះដល់ភ្ញៀវទេសចរជាតិអន្តរជាតិដែលមិនត្រឹមតែជាការធានាចំពោះរសជាតិប៉ុណ្ណោះទេថែត្រូវធានាបានទាំងអនាម័យនិងសុខុមាលភាពផងដែរលោកវិញសានសហស្ថាបនិកសមាគមចុងភៅកម្ពុជាបានឲ្យដឹងថាសម្រាប់ការប្រកួតប្រជែងចំអិនម្ហូបអាហារនេះមានចុងភៅ78ក្រុមស្មើនឹងជាង90នាក់ដែលជាអ្នកជំនាញចំអិនម្ហូបមកពីបណ្ដាសណ្ឋាគារភោជនីយដ្ឋាននានានៅក្នុងរាជធានីភ្នំពេញនៅក្នុង11វិញ្ញាសាដែលបានកំណត់ដោយគណៈកម្មការរៀបចំការប្រកួតពួកគេត្រូវបានជ្រើសរើសយកវិញ្ញាសាណាមួយតាមការព្រមព្រៀងរបស់ក្រុមនីមួយៗហើយត្រូវបែងចែកជា2ផ្នែកគឺការប្រកួតប្រជែងចំអិនម្ហូបអាហារបរទេសនិងការប្រគល់ប្រជែងចំអិនម្ហូបអាហារខ្មែរលោកឡុងបណ្ណាប្រធានសមាគមចុងភៅកម្ពុជាបានឲ្យដឹងថាក្នុងបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ានការរៀបចំប្រឡងប្រជែងធ្វើម្ហូបត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំហើយសមាគមចុងភៅកម្ពុជាមិនដែលអខានទេក្នុងការចូលរួមប្រគល់ប្រជែងនោះសមាគមចុងភៅគោលដៅទៅថ្ងៃមុខក៏ចង់ពង្រឹងនៅវិស័យម្ហូបអាហារហ្នឹងឲ្យបានល្អគឺគោលដៅយើងចង់ពង្រឹង3ចំណុចដែរពាក់ព័ន្ធនឹងអនាម័យម្ហូបអាហារឲ្យបានខ្ពស់ហើយនឹងបត់បង្ហាញពីម្ហូបខ្មែរឲ្យបានច្រើនហើយនឹងក៏ចង់អភិរក្សម្ហូបខ្មែរពីមុនពីបុរាណមកឲ្យវាកាន់តែល្អប្រសើរដើម្បីភាពតាក់ទាញឲ្យភ្ញៀវទេសចរកាន់តែច្រើនគាត់ជឿទុកចិត្តលើម្ហូបអាហារខ្មែរនៅក្នុងប្រទេសកម្ពុជាខេត្តសៀមរាបយើងដែលភ្ញៀវទេសចរនៅអង្គរវត្តនឹងឲ្យបានច្រើនការប្រគល់ប្រជែងចំអិនម្ហូបអាហារនៅខេត្តសៀមរាបបានប្រកាសលទ្ធផលជាលិភីនៅថ្ងៃទី12តុលាក្រមវត្តមានលោកប៉ិនប្រកាសអភិបាលរងខេត្តលោកអភិបាលរងខេត្តបានមានប្រសាសន៍ថាប្រតិការនេះគឺជាការតេទៀងឲ្យមានការចូលរួមពីភ្ញៀវជាតិអន្តរជាតិឲ្យបានស្គាល់ម្ហូបខ្មែរដើម្បីផ្សព្វផ្សាយទៅកាន់ពិភពលោកហើយសង្កឹមថារសជាតិម្ហូបខ្មែរក៏ជាឥទ្ធិពលនៃការតេទៀងភ្ញៀវទេសចរផងដែរ